بسم الله الرحمن الرحيم. الحمد لله الذي هدانا إلى صراط مستقيم، صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين. وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله. اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនរបស់យើងពាក់ព័ន្ធទៅនឹងការរៀបចំសាកសពនេះគឺយើងចូលដល់មេសអាឡាស់ដែលនិយាយអំពីការសែងសាកសពការហែសាកសពទៅតាមក្បួនច្បាប់នៃសាសនាឥស្លាមយើងនឹងហៅថាការហែសាកសពក៏ដូចជាការសែងសាកសពយកទៅសម្បះយ៉ាងក៏ដូចជាយកទៅផ្នូរនេះគឺជាសុណាស់មួយនៅក្នុងសុណាស់នប៊ីយើងមូហាម៉ាឌុនសុលឡាឡោះអាឡៃសាឡាមហើយវាជាភារកិច្ចរបស់អ្នករស់យើងមើលហាឌីសរបស់រ៉ាស៊ូលសាឡាមដែលលោកបានមានប្រសាសន៍មួយថាហុកុលមូស្លីមអាឡលមូស្លីមខំសភារកិច្ចរបស់អ្នកមូស្លីមដែលត្រូវធ្វើចំពោះអ្នកមូស្លីមដូចគ្នាគឺមាន5ទីមួយរ៉ដ្ឌុសសាឡាមឆ្លើយសាឡាមនៅពេលដែលគេឲ្យសាឡាមមកលើយើងបើយឹបត្រូវតែឆ្លើយទៅលើគេពេលដែលយើងឮពេលដែលយើងដឹងមិនអាចនៅស្ងៀមបានទេវាអ៊ីយ៉ាដាតុលម៉ារីតហើយការទៅសួរសុខទុក្ខអ្នកជំងឺការទៅសិរះអ្នកជំងឺវាស្ថិតនៅក្នុងចង្កោមអ្វីដែរនប៊ីជំរុញឲ្យដូចគ្នាដែរវ៉ាអ៊ីតស្បាអ៊ុលយ៉ាណៃសហើយនឹងការហែសាក់សពចឹងការហែសាក់សពរបស់អ្នករស់សម្រាប់ជូនដំណើរអ្នកស្លាប់ទៅលើទៅកន្លែងកូបតនេះឬក៏ទៅយកទៅដាក់កន្លែងសម្រាប់យ៉ាងនេះវាជាសុណាត់មួយហើយអល់ឡោះជាម្ចាស់ផ្ដល់ផលឲ្យសម្រាប់អ្នកដែរដែលធ្វើពង្រស់នៅសុណាស់នេះដូចដែលយើងធ្លាប់បានសូត្រហើយថាហាឌីសនប៊ីយើងមូហាម៉ាត់សាឡាមដែលលោកបានផ្ដល់ផលបានបង្ហាញពីការអល់ឡោះផ្ដល់ផលឲ្យសម្រាប់អ្នកដែរទៅចូលរួមក្នុងការរៀបចំសាកសពហើយសែងសាកសពឬក៏ហែសាកសពរហូតដល់កន្លែងសម្បះយ៉ាងបន្ទាប់មកបន្តរហូតដល់កន្លែងភ្នោនិងរងចាំរៀបចំរហូតដល់ចប់ការបញ្ចុះនៅពេលបានបញ្ជាក់ថាបុគ្គលនោះបានទទួលផល2គីរ៉តនចឹងសាហាបាត់ឆ្ងល់ថាយ៉ារ៉ាស៊ូលឡោះគីរ៉តនហ្នឹងគឺមក2ថ្ងៃមកគីរ៉តហ្នឹងប្រមាណហើយរហូតដល់2គីរ៉តហ្នឹងមានប្រមាណនៅពេលលោកឆ្លើយថាវាស្មើនឹងភ្នំ2ដ៏ធំចឹងមានន័យថាផលច្រើនណាស់សម្រាប់អ្នកដែលចូលរួមក្នុងការរៀបចំសាកសពរបស់អ្នកមូស្លីមនៅក្នុងការហែសាកសពនេះក៏ដូចជាអ្នកសែងនេះគឺគេតម្រូវឲ្យសែងជារៀង4ជ្រុង4មុំធម្មតាយើងឃើញការសែងរបស់យើងគឺខាងមុខ2ខាងក្រោយ2តែបើម៉ាស៊ីនជាមួយយិតនោះវាធ្ងន់វាធំអាចថាអ្នកខ្លះចូលប្លុកកដាល2ទៀតជាងការសែងនេះគឺជាលក្ខណៈមួយដែលតម្រូវការត្រឹមត្រូវគឺមិនមានអ្វីមួយខុសទេក្នុងការសែងនេះគឺអ៊ុលម៉ាបានលើកឡើងដោយយោងតាមប្រសាសន៍របស់នប៊ីយើងអំពីការជំរុញឲ្យប្រញាប់ប្រញាល់ក្នុងការរៀបចំសាកសពនេះក្នុងនោះក៏ការសែងនេះឲ្យរៀងប្រញាប់ផងដែរប៉ុន្តែប្រញាប់ត្រឹមកម្រិតណាហើយដែលវាមិនធ្វើឲ្យមយិតនេះឃ្លងឬក៏វានាំឲ្យមយិតនឹងអាចថាវាមើលទៅរូបភាពមិនស័ក្តិសមជាការសែងថ្នមប៉ុន្តែយើងគ្រាន់តែដើររបៀបរៀងលឿនបន្តិចទៅខុសពីទម្លាប់ដើរធម្មតារបស់យើងទៅបានហើយដោយយោងទៅតាមប្រសាសន៍របស់នប៊ីយើងថា Iza ma ta'hadukum
فلا تحبسوا واسرعوا به الى قبره មានន័យថាប្រសិនបើបុគ្គលណាម្នាក់ក្នុងចំណោមពួកអ្នកនេះទទួលមរណភាពពួកអ្នកទាំងអស់គ្នាមិនត្រូវទុកសាកសពនេះទេតែផ្ទុយទៅវិញចូលអ្នកបញ្ញាបញ្ញាលក្នុងការជូនគេទៅកាន់ទីភ្នូររបស់គេហើយមានហេតុផ្សេងមួយទៀតបានបង្ហាញថាបើសិនជាមយិតនោះជាមយិតដែលល្អជាសមាសភាពដែលល្អជាអ្នកដែលធ្វើអ៊ីបាដាតចំពោះអល់ឡោះជាម្ចាស់គេនឹងទទួលបានផលល្អតាំងពីនៅក្នុងកុបូតមកម្លេះអញ្ចឹងបញ្ញាបញ្ញាលពួកអ្នកត្រូវយកគេទៅដល់កន្លែងល្អរបស់គេតែផ្ទុយទៅវិញប្រសិនមកមយិតនេះជាបុគ្គលដែលមិនសូវល្អខ្វះមុខខ្វះក្រោយសម្រាប់ការធ្វើអ៊ីបាដាតគឺអ្នកទាំងអស់គ្នាបញ្ញាបញ្ញារៀបចំគាត់ទៅដើម្បីឲ្យវាឆាប់រួចបន្ទុករបស់អ្នកទាំងអស់គ្នាអញ្ចឹងការប្រើគឺឲ្យបញ្ញាក្នុងការរៀបចំសាសនានេះឯងអ៊ុលម៉ាក៏មានការលើកឡើងអំពីលក្ខណៈនៃអ្នកដែលហែសាសនហើយនិងអ្នកដែលសែងសាសនថាបិសកីណាវលវកតគឺត្រូវរក្សាភាពស្ងាត់ស្ងៀមអត់មានត្រូវនិយាយអីឡូឡាទេឬក៏រ៉ាហ្វអ៊ូសោតលើកសំឡេងនិយាយខ្លាំងខ្លាំងអត់ទេតែផ្ទុយទៅវិញគឺត្រូវរក្សាភាពស្ងាត់ស្ងៀមសូម្បីតែពេលដែលយើងសែងសាកសពឬក៏ហែសាកសពនោះគឺគ្មានការសោតអ្វីមួយលក្ខណៈពិសេសណាមួយដែលមានបញ្ជាក់នៅក្នុងច្បាប់ថាត្រូវតែសោតកូរ៉ានឬក៏សូរ៉ោះនេះឬក៏សូរ៉ោះនោះឬក៏សូហ្ស៊ីគៀនេះហ្ស៊ីគៀនោះគឺអត់មានទេអត់មានបញ្ជាក់ទេនៅក្នុងតកតនឹងបញ្ហាការសែងសាកសពនេះតែផ្ទុយទៅវិញវាក៏បីតែអ្នកដែលសែងនេះរក្សាភាពស្ងាត់ស្ងៀមហើយសូមពីអល់ឡោះជាម្ចាស់ឲ្យមកអំពូនឲ្យគាត់ទៅព្រោះការដែលយើងទៅសិរះមយិតទៅរៀបចំសាកសពនេះគឺគ្មានអ្វីមួយដែលយើងចង់ជួយគាត់ទេហើយការដែលជួយដែលល្អបំផុតគឺតាមរយៈនៃការវិគិតសុំពីអល់ឡោះមកអំពូនឲ្យគាត់ទៅអានឹងគឺជាការមួយដែលល្អបំផុតព្រោះទង្វើណាដែលធ្វើខុសពីទង្វើនេះវាសុទ្ធតែជាទង្វើដែលត្រូវបានច្បាប់ហាមឃាត់មិនមានអ្វីមួយដែលមានបញ្ជាក់នៅក្នុងច្បាប់ទេចំណុចមួយទៀតដែលសូមពុំមួយឥស្លាមទាមទារនៅក្នុងការយកចិត្តដាក់អំពីលក្ខណៈច្បាប់របស់ឥស្លាមគឺការហែសាកសពរបស់ស្ត្រីមានចូលរួមការចូលរួមរបស់ស្ត្រីភេទក្នុងការហែសាកសពនេះមិនមានច្បាប់ប្រើទេតែផ្ទុយទៅវិញច្បាប់ហាមព្រោះយោងតាមហាឌីសអ៊ុមមុអតីយ៉ាដែលអ្នកស្រីជាគ្រួសាររបស់នប៊ីយើងមូហាម៉ាត់សឡាមលោកបាននិយាយថាណាហៃណាអានអ៊ីតបាអ៊ីលជានាសយ៉ាណៃសមានន័យថាគេបានហាមយើងអំពីការដើរតាមមយិតគឺហែសាកសពចឹងហើយនេះមានបញ្ជាក់នៅក្នុងគីតាបប៊ូខារីនិងគីតាបមូស្លីមផងដែរចឹងស្ត្រីត្រូវបានហាមប៉ុន្តែអ្វីដែលយើងឃើញការប្រតិបត្តិជាក់ស្ដែងយើងទទួលស្គាល់ថាវាជាកំហុសវាទៅជាស្ត្រីភេទចូលរួមច្រើនជាងបុរសក្នុងការហែសាកសពតំបន់មួយចំនួនគឺដូចនេះឯងចឹងនេះគឺជាកំហុសហើយជាកំហុសហើយគួរតែមានការណែនាំគួរតែមានការដាស់តឿនរំលឹកសម្រាប់ការហែរបស់ស្ត្រីចូលរួមក្នុងការហែរបស់ស្ត្រីភេទតែមានការលើកឡើងតិចតួចតែឲ្យមានភ័ស្តុតាងទេបើថាបើសិនជាក្នុងករណីចាំបាច់ណាស់ដែលស្ត្រីក៏ចង់ចូលរួមឬក៏វាជាសាច់ញាតិចង់ចូលរួមគឺឲ្យគាត់ដើរសឹកក្រោយគេបំផុតមានន័យថាបើសិនជាក្បួនហែមយិតនឹងទៅខាងមុខនេះសិតតែជាបរិភេទឲ្យស្ត្រីនៅក្រោយគេបំផុតអានឹងមានការលើកឡើងបន្តិចបន្តួចប៉ុន្តែភាពជាក់ស្ដែងនៅលើកឡើងខាងដើមវាទៅជាអ្នកដែលនាំមុខនឹងពេលខ្លះគឺសិតតែមីហើយដល់តតនៅក្រោយនេះក៏មានដែរនេះគឺជាការអនុវត្តខុសហើយនៅក្នុងច្បាប់គឺអត់មានទេ
ប៉ុន្តែយើងនិយាយជាខ្លីទៅឃើញថាបរោះភេទតែងតែខ្ជិលនិយាយជាខ្លីថាយើងឃើញតែខ្ជិលទៅអស់មិនសង់ចូលរួមតែយើងភ្លេចគិតថាផលបុណ្យដែលយើងទទួលបាននេះច្រើនណាស់តាំងពីរៀបចំតាមបញ្ជូនដំណើរមយិតនេះពីដើមពីផ្ទះទៅរហូតដល់កន្លែងសម្ភៃយ៉ាងពីកន្លែងសម្ភៃយ៉ាងទៅដល់ភ្នំនេះគឺបានផលច្រើនណាស់ចុះរឿងអីដែលយើងគួរតែលះបង់មានតែលះបង់ពេលវេលាដែលអាចថាចូលរួមបានពួកការបែកគ្នានេះគឺជាការបែកគ្នាចុងក្រោយហើយដែលមិនអាចវិលជួបគ្នាវិញបានទេបើទោះបីជាយើងចង់យ៉ាងម៉េចក៏ដោយក៏យើងមិនអាចផងដែរអញ្ចឹងដូច្នេះហើយទាមទារឲ្យយើងមានការយកចិត្តទុកដាក់ផងសូមពុំមួយអ៊ីស្លាមប្រុងប្រយ័ត្នចំពោះបញ្ហានេះយើងកុំធ្វើប្រហែសគួរតែយកចិត្តទុកដាក់ដើម្បីចូលរួមក្នុងការហែសាកសពព្រោះការដែលយើងហែសាកសពនេះជាភារកិច្ចរបស់យើងសម្រាប់អ្នកនៅរស់ធ្វើចំពោះអ្នកដែលស្លាប់ទៅហើយ هذا وصلى النبي جنا محمد وعلى آله وصحبه اجمعين السلام عليكم ورحمة الله تعالى وبركاته